អវសានកថាមនាលលោកដ៏មានអាយុល្ខោនជីវិតរបស់ខ្ញុំព្រះករុណាដែលតេតិននឹងលីលាវតីបានចប់ទៅនៅដំណើរនឹងមរណកម្មរបស់នាងក្រោយពីនោះមកជារឿងរបស់ខ្ញុំព្រះករុណាផ្ទាល់ខ្ញុំព្រះករុណារស់នៅតមកក្នុងវត្តវេលវ័នរហូតដល់ឆ្នាំដែលព្រះបរមសាស្តាស្ដេចរលត់ខណ្ឌចូលកាន់បរិនិព្វានទៅត្រាច់រង្គត់ធ្វើពនិច្ចតទៅទៀតក្នុងលោកីដ៏ធំល្វឹងល្វើយរហូតរយៈផ្លូវដល់វែងឆ្ងាយអន្លាយនិងរហូតរយៈពេលដល់យូរអង្វែងដែលខ្ញុំព្រះករុណាធ្វើដំណើររសាត់អណ្ដែតរសែតអញ្ចត់មកនោះបានពើពេះប្រទេសព្រឹត្តិការណ៍ទាំងល្អទាំងអាក្រក់ជាច្រើនអនេកទាល់តែហួសលទ្ធភាពនិងរៀបលំដាប់ចំណែកចំណាំចងចាំបានរឿងរ៉ាវដែលខ្ញុំព្រះករុណាដំណើរប្រាប់មកតាំងពីដើមមកដល់ពេលនេះគ្រាន់តែ1/4នៃរឿងរ៉ាវទាំងអស់ប៉ុណ្ណោះពិភពលោកនេះពោពេញទៅដោយអ្វីៗដែលគួរឲ្យសិក្សាច្រើនណាស់ហើយគង់នឹងគ្មានអ្នកណាសិក្សាចេះសពគ្រប់បានទេប៉ុន្តែទោះបីមិនអាចចេះទាំងអស់ក៏ដោយចុះចេះច្រើនច្រើនទៅក៏ជាការប្រសើរដែរសម្រាប់ខ្ញុំព្រះករុណាវិញកាន់តែរៀនចេះដឹងពិភពលោកច្រើនប៉ុណ្ណាសេចក្តីវង្វេងវង្វាន់ផនផាំងក្នុងលោកក៏កាន់តែថមថយតិចទៅលុះដល់ទីបំផុតខ្ញុំព្រះករុណាក៏คล้ายទៅជាមនុស្សដែលមិនជាប់ជំពាក់នឹងទីកន្លែងមិនជាប់ជំពាក់នឹងបុគ្គលទោះបីនឹងរស់នៅកន្លែងណាជាមួយនឹងអ្នកណាពេលណាក៏បានទាំងអស់ចិត្តធូរស្បើយរសាយកង្វល់ស្មើស្មើគ្នាការភពប្រសពហេតុការណ៍ទាំងល្អទាំងអាក្រក់ច្រើនច្រើនទៅធ្វើឲ្យចិត្តរបស់ខ្ញុំព្រះករុណាคล้ายជាកំពែងដែករឹងក្រអាងមិនពោពោះឡើងឡើយនឹងកាលបើបានជួបប្រទេសប៉ះនឹងកុសលវិបាកនិងមិនច្រូតជ្រប់ស្រយប់ចោះនៅពេលដែលប្រទេសអកុសលវិបាកអ្នកណាយកសម្បត្តិអំរោះអំរអ្វីៗមកឲ្យក៏ប៉ក់ល្វើយថ្មឹងថ្មើយអ្នកណាដណ្ដើមតោងទៀមយកទៅក៏ប្រងើយលហោះលហើយអ្នកណាមកជេរស្ដីនៅចំពោះមុខឬមកបញ្ចែកបញ្ចើសរសើរលើកជើងក៏ធ្វើសោះអង្គើជើយមើយសុកស្រួលដូចគ្នាមនាលលោកដ៏មានអាយុតាមដែលនិយាយមកនេះមិនមែនមានន័យថាខ្ញុំព្រះករុណាបានសម្រេចមេផលជន់ខ្ពស់ហើយក៏ទេដែរបានជាមានចិត្តខ្ជាប់ខ្ជួនមមមួនយ៉ាងនេះខ្ញុំព្រះករុណានៅជាបុថុជនធម្មតាទេប៉ុន្តែព្រោះហេតុដែលបានជួបប្រទេសប៉ះទង្គិចព្រឹត្តិការណ៍ផ្សេងផ្សេងមកសុបស៊ាំនោះឯងធ្វើឲ្យខ្ញុំព្រះករុណាពិចារណាអប់រំចិត្តមិនញាប់ញ័រនិងមិនខ្វើករំពើកទៅតាមខ្យល់មិនខ្វល់ទៅតាមរលកនៃលោកធម៌ក្នុងជាតិនេះខ្ញុំព្រះករុណាគង់នឹងមិនមានសេចក្តីសង្ឃឹមនៅក្នុងមាគផលទេព្រោះខ្ញុំព្រះករុណាបានប្រកបបាបកម្មទុកច្រើនណាស់ក្នុងអតីតកាលគ្រប់គ្រាន់ដែលចិត្តចាប់ផ្ដើមមូលស្ងប់និមិត្តអាក្រក់ផ្សេងផ្សេងក៏កើតឡើងមកបំផ្លាញសមាធិរបស់ខ្ញុំព្រះករុណាទោះបីជាព្យាយាមដេញកំចាត់យ៉ាងណាក៏មិនបានសម្រេចនេះឯងជាកំពែងដែលរារាំងពាំងផ្លូវរីកចម្រើនក្នុងធម៌របស់ខ្ញុំព្រះករុណាកំពែងមួយជាន់ទៀតគឺលីលាវតីទោះបីជានាងស្លាប់ទៅយូរអង្វែងប៉ុណ្ណាក៏ដោយខ្ញុំព្រះករុណាក៏មិនអាចបំភ្លេចនាងបានដែរនាងនៅតែដកស្ថិតនៅក្នុងដួងចិត្តរបស់ខ្ញុំព្រះករុណាជារៀងរហូតមកវាជារឿងចម្លែកណាស់ដែលខ្ញុំព្រះករុណាខ្លួនឯងក៏មិនដឹងហេតុផលប៉ុន្តែណាស់ហើយចោះលោកដ៏មានអាយុខ្ញុំព្រះករុណាចាត់ទុករឿងនេះថាខ្លួននៅមានកម្មសូមអោនកាយថ្វាយត្បូងទទួលកម្មនេះតទៅខ្ញុំព្រះករុណាសូមបញ្ចប់រឿងរ៉ាវត្រឹមប៉ុណ្ណេះសិនលើកក្រោយបើមានឱកាសខ្ញុំព្រះករុណានឹងលើកយកមកដំណាលប្រគេនស្ដាប់ទៀតប្រសិនបើលោកដ៏មានអាយុមានចំណេះចេះដឹងក្នុងគោលធម៌របស់ព្រះបរមសាស្តាពីការដំណាលរៀបរាប់របស់ខ្ញុំព្រះករុណានេះខ្ញុំព្រះករុណាឈ្មោះថាបានធ្វើបុណ្យកុសលទុកហើយដូច្នេះខ្ញុំព្រះករុណាសូមឧទ្ទិសកុសលផលបុណ្យទាំងអស់នេះដល់លីលាវតីទោះបីជានាងស្ថិតនៅក្នុងភពណាណាក៏ដោយចូលទទួលដឹងឮបំណងល្អរបស់ខ្ញុំព្រះករុណាហើយសូមអនុមោទនាយកចុះទាំងសូមឲ្យសោយសុខតាមសមគួរដល់គតិភពនោះនោះហង។